ុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ក្រុមហ៊ុនហួតជាសាខាបឹងបៃតងបងប្អូនទាំងអស់គ្នាជាពិសេសអតិថិជនរបស់ក្រុមហ៊ុនហួតជាថ្ងៃនេះញៀនខ្ញុំនីនសូមណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ក្រុមហ៊ុនហួតជាដែលនាំចូលនិងចែកចាយសម្ភារៈសំណង់មានដូចជាការ៉ូគ្រប់ខ្នាតក្បឿងម៉ាក MC ម៉ាឡេស៊ីសម្ភារៈបន្ទប់ទឹកគ្រប់ប្រភេទទ្វារសុវត្ថិភាពម៉ាក MC ម៉ាសៅលាបនិងថ្នាំលាបរួមនិងបរិក្ខារសំណង់ផ្សេងផ្សេងសូមលោកអ្នកអញ្ជើញមកទស្សនាសូរូមក្រុមហ៊ុនហួតជាដែលស្ថិតនៅជិតផ្ទះលោកអ្នកបំផុតកុំភ្លេចណាទិញទំនិញពីក្រុមហ៊ុនហួតជាបានទាំងគុណភាពឈ្នះទាំងរង្វាន់ទិញទំនិញពីក្រុមហ៊ុនហួតជាបានទាំងគុណភាពបានទាំងរង្វាន់